សូមគោរពជំរាបសួរលោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube របស់យើងខ្ញុំលំដាប់ទៅនេះសូមជូនព័ត៌មានថ្មីគឺអតីតមន្ត្រីជាន់ខ្ពស់ផ្នែកសន្តិសុខលំហសមុទ្រកម្ពុជាលោកមុំអស្សនីទម្លាយថាការបញ្ចេញវីដេអូកប្បព័ន្ធនឹងសកម្មភាពសម្ាតតិកិច្ចចាប់ខ្លួនលោកដែលត្រូវបានផ្សព្វផ្សាយដោយសារព័ត៌មានដែលមាននានាការបម្រើនយោបាយឲ្យបាក់កັນអំណាច Fresh News ការពីពេលថ្មីនេះ គឺជាការធ្វើឡើងតាមបញ្ជារបស់លោកហ៊ុនម៉ាណែតដើម្បីបញ្ខូចកិត្តិយសរបស់លោកប៉ុណោះអតិតគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រប្រចាំខេត្តកោះកុងលោកអឹមសុផលហៅមុំអស្សនីបានលើកឡើងក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily កាលពីថ្ងៃទី12ខែមិថុនានេះថាវីដេអូដែលគេថតពីការចាប់ខ្លួនលោកនិងវីដេអូដែលលោកបានសារភាពនៅស្នងការខេត្តប៉ោយប៉ែតដែលគេផ្សព្វផ្សាយក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះ គ <laughs> <laughs> ឺជាការៀបចំរបស់សម្បត្តិกิจតាមបញ្ជារបស់លោកហ៊ុនម៉ាណែតប៉ុណ្ណោះលោកបានថែមថាដើមចំ្នៃរឿងនេះគឺដោយសារតែលោកបានបដិសេធមិនចូលទៅបង្កប់ខ្លួនក្នុងបាក់ក្រៅរដ្ឋាភិបាលធ្វើជាខ្សែរយៈរបស់លោកហ៊ុនម៉ាណែតនោះលោកអឹមសុផលអះងថាដើម្បីឲ្យពួកគេទទួលបានចំណลายដូចដោយសារព័ត៌មាន Freshnews បានបង្ហោះ នោះសមាគមបានប្រើទ ਿਰ នកម្មលើរូបលោកយ៉ាងប្រិយផ្សាយជាចរានដងដោយពួកគេយកស្បောင်းផ្លាស្ទិកមកច្រកក្បាលរបស់លោកដើម្បីឲ្យលោកថប់ដង្ហើមនិងយកដំបងឆក់មកឆក់ត្រង់បេះដូងលោកជាដាមដូចនេះដើម្បីគេកផុតពីការធ្វើទ ਿਰ នកម្មដល់ខូខៅនេះលោកមានតែឆ្លើយទៅតាមអ្វីដែលគេចង់បានប៉ុណ្ណោះដើម្បីរក្សាជីវិតរបស់លោកដែលត្រូវតស៊ូខុសត្រូវមើលថែប្រពន្ធនិងកូនស្រីបន្តទៀត អតីតមន្ត្រីគណៈកម្មាធិការជាតិសន្តិសុខលំហសម្បត្តិកម្ពុជារូបនេះបញ្ជាក់ថាដើម្បីទទួលបានវីដេអូដែលលោកប្រមសារភាពតាមការណែនាំរបស់ពួកគេសមាជិកទាំងនោះប្រើពេល6ម៉ោងនឹងថតវីដេអូនោះ4លើកទៅពួកគេយកជាបានការដោយអ្វីដែលសារព័ត៌មាន Fresh News បានបង្ហោះការពីពេលថ្មីនេះ កាអានមីធ្វើឡើងបន្ទាប់ពីសារព័ត៌មាន Fresh News បានបង្ហោះវីដេអូជាបន្តបន្ទាប់ចុំវិញការចាប់ខ្លួនលោកមុំអស្សនីដែលចោទថារូបលោកគឺជាជនបោកប្រាស់និងក្លែងឯកសារសាធារណៈកាលពីពេលកន្លងទៅ កាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2023សារព័ត៌មាន Fresh News បានបង្ហោះវីដេអូដែលសមត្ថកិច្ចចាប់ខ្លួននឹងស៊ូចម្លើយលោកមុំអស្សនីដោយសរសេរថាលោកមុំអស្សនីត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីឆ្នាំ2021លើករណីក្លែងជាអគ្គនាយករងអន្តរប្រវេសនិងក្លែងបន្លំអឯកសារចំនួន7ច្បាប់ដោយមានការក្លែងហត្ថលេខារបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសូខេងថែមទៀតហើយក្នុងវីដេអូនោះ លោកមុំអស្សនីក៏បានសារភាពថាលោកពិតជាបានក្លែងឯកសារនិងបោកប្រាស់លុយគេប្រកាសមិនក្រោមហេតផលថាដោយសារតែលោកវក់និងលបែងស៊ីសង កាលពីថ្ងៃទី31ខែកក្ដាឆ្នាំ2019សាលាដំបងរាជធានីភ្នំពេញបានចោតប្រកាសលោកមុំអស្សនីពីបទមជ្ឈិមនិងមានដំរោយពីបទធិបជាងនេះទាបកាលពីថ្ងៃទី22ខែមេសាឆ្នាំ2022តឡាកាខេត្តពោធិ៍សាត់ក៏បានចោតលោកពីបទច្បោកមានស្ថានតម្ងន់ទុះដែលបានបន្តទាទុះឲ្យលោកជាប់ពន្ធនាគាររយៈពេល3ឆ្នាំនិងបានបញ្ជាឲ្យនគរបាលយុតិធធាវចាប់ខ្លួនលោកថែមទៀត ការសព្វផ្សាយដីការបស់តុលាការក្នុងការបញ្ចេញវីដេអូចាប់ខ្លួនលោកមុំអស្សនីនេះធ្វើឡើងបន្ទាប់ពីអតីតគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រកម្ពុជារូបនេះបានចែងមុខលៀតត្រដាងពីពីភខ្មៅខ្វក់នៃផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាក្នុងការប្រព្រឹត្តអំពើអុក្រិតរបស់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលឯកបះរបស់លោកហ៊ុនសែនជាបន្តបន្ទាប់ការ២ពេលថ្មីនេះ តេតិននឹងបញ្ហានេះជុនរងគ្រោះដែលធ្លាប់រងក្នុងការចាប់ខ្លួននឹងសួរចម្លើយពីសមាជិកកម្ពុជាប្រាប់សារព័ត៌មាន The Cambodia Daily ក្នុងលក្ខណ្ឌបានបញ្ចេញឈ្មោះនៅថ្ងៃទី14មីធូណានេះថាលោកធ្លាប់ត្រូវបានសមាជិកចាប់ខ្លួនម្ដងដែរពីបាត់ឆ្បោកប៉ុន្តែតាមការពិតវាជារឿងអយុត្តិធម៌បំផុតសម្រាប់រូបលោកដែលបានប្រព្រឹត្តប៉ុន្តែបែកជាត្រូវចាប់ខ្លួនទៅវិញ ប្រព័ន្ធដដែលរៀបរាប់ថានីតិវិធីក្នុងការស៊ើបអង្កេតករមានក្រុមលោកនិងក្រុមប្រាតិរនកម្មស្ថិតក្នុងកៅអីចោដោយដៃជាប់គោះក្រពាត់ស្លាប់សេកទៅខាងក្រៅលោកត្រូវសម្បត្តិកិច្ចមួយរូបទេសចំគណ្ដាលមុខមួយដៃពេញទំហឹងដោយមិនដឹងខ្លួនដែលធ្វើឲ្យលោកដួលផ្ងារទៅក្រៅបែកអំពលអ olimp ហឹងត្រជាចស្ដាប់អ្វីមិនលើតតតែសោះតើតែបន្តិចក្រោយមកទៅលោកមានស្មារតីឡើងវិញ ប្រពន្ធខាងលើបញ្ជាក់ថាសមត្ថកិច្ចបានប្រើតនកម្មលើរូបលោកចំនួន3ដងរហូតទាល់តែលោកព្រមឆ្លើយទៅតាមអ្វីដែលគេចង់បានទៅពកគេឈប់ធ្វើទីរន្តកម្មនិងនិយាយចំអកឲ្យលោកថាបើឆ្លើយបែបនេះតាំងពីយូរមកប្រហែលមិនឈឺខ្លួនបែបនេះទេ កាពីអំឡុងខែមេសាឆ្នាំ2021ជនសងសាយម្នាក់ឈ្មោះពេជ្រធីរ៉េតបានស្លាប់ភ្លាមដែលបណ្ដាលមកពីការធ្វើទារុណកម្មរបស់សមាជិកកម្ពុជាអំឡុងពេលសួរចម្លើយនៅស្នងការខេត្តបាត់ដំបងក្នុងនោះគេប៉ិនិតឃើញថាអសពរបស់គាត់មានស្នាមរបួសបែកជាំខ្មៅពេញខ្លួនប៉ុន្តែសមាជិកប្រកែកថាគាត់ស្លាប់ដោយសារជំងឺ ꙃꙃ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  ។សូមគោរពអរគុណអស់លោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube យើងខ្ញុំសូមមានសេចក្តីសុកគ្រប់ក្រំក្រូសានិងមានសវត្តធិបក្នុងការបើកបលផងដែរសូមអគុណចរាន